Highlander 04 Limited អី3ជួរគុជមួយខាង3គ្រាប់បាទឥឡូវនេះពីរគ្រាប់ខាងក្រោមនេះមួយគ្រាប់អញ្ចឹងសរុបទៅឡានមួយគ្រឿងនេះគុជ6គ្រាប់សម្រាប់ទីយប់អីគឺអមបារម្ភរឿងភ្លើងទេបាទគឺភ្លឺខ្លាំងស្អាតខ្លាំងមែនតើបាទឡានមួយគ្រឿងនេះក្អី3ជួរ04 Limited ក្អី3ជួរបកកង់ក៏នៅស្អាតដែរបងបងប្អូនបកកង់គឺនៅដល់97%ហើយយើងតុបតែងឲ្យអស់មានកញ្ចាប់ដៃមានបឌាវាហើយឆ្នន់ចូលទឹកអ៊ីណុកបាទយើងតុបតែងឲ្យអស់ហើយហើយមានត្រឡោកត្រឡោកអឺខ្ចក់ទៀតបាទហើយខាងក្នុងហើយគឺស្អាតខ្លាំងមែនតើឡានគ្រឿងនេះ04 Limited ដៃ3ជួរកុង1ប៉ាលេខ AY 5205បងប្អូនចង់បានរូបលម្អិតឬក៏ចង់សាកសួរតម្លៃពេញអាច chat មក Telegram ក៏បាន call សួរក៏បានដែលលេខ099 6 3ដង8 7គុត093 6 3ដង8 7គុតនិង066 6 3ដង8 7គុតបាទអរគុណច្រើនបងប្អូនបាទ។